រោគ COVID-19 បំលែងថ្មីដែលតាមានលក្ខណៈកាចសាហាវមកពីហេតុអ្វីតើវ៉ាក់សាំងនៅតែអាចទប់ស្កាត់វាបានដែរឬទេបំលែងថ្មី Delta ត្រូវបានគេរកឃើញដំបូងនៅក្នុងប្រទេសឥណ្ឌាកាលពីខែតុលាឆ្នាំ2020បាននឹងកំពុងរ៉ាប់រងករណីឆ្លងនិងស្លាប់ថ្មីថ្មីដោយសារ COVID-19 នៅជុំវិញពិភពលោកបើតាមអង្គការសុខភាពពិភពលោក WHO វីរុសបំលែងថ្មី Delta បានឆ្លងរាលដាលដល់ទៅច្រើនជាង124ប្រទេសហើយដោយសារតែវីរុសបំលែងថ្មី Delta នេះសម្បីតែប្រទេសមានអត្រាចាក់វ៉ាក់សាំងខ្ពស់ដូចជាសហរដ្ឋអាមេរិកនិងអ៊ីស្រាអែលរួមទាំងប្រទេសដែលធ្លាប់ទទួលបានជោគជ័យក្នុងការទប់ស្កាត់ COVID-19 ដូចជាអូស្ត្រាលីកម្ពុជាថៃវៀតណាមជាដើមបើជាត្រូវបង្ខំចិត្តដាក់ចេញវិធានការរដ្ឋបတ်ឬបិទខ្ទប់ជាថ្មីឡើងវិញវារូបបំលែងថ្មី Delta ហាក់ដូចជាបានបំផ្លាញក្តីសង្ឃឹមនឹងការងើបចេញពីវិបត្តិ COVID-19 និងត្រឡប់ទៅរកជីវភាពដើមបែបធម្មតាវិញនៃមនុស្សជាតិអ្នកជំនាញភាគច្រើនយល់ថា COVID-19 និងរលាយបាត់ដរាបណាពិភពលោកអាចបង្កើនប្រព័ន្ធភាពសាមសាមូហភាពជាពិសេសតាមរយៈការចាក់វ៉ាក់សាំងនៅតែជាមធ្យោបាយដ៏ល្អប្រសើរនៅក្នុងការប្រយុទ្ធប្រឆាំងនឹងជំងឺដ៏ចង្រៃនេះវារូបបំលែងថ្មី Delta ត្រូវបានគេរាយការណ៍ថាមានសមត្ថភាពចម្លងយ៉ាងឆាប់រហ័សនិងមានភាពកាចសាហាវជាងវីរុសដើមរបស់វាក៏ដូចជាវីរុសបំលែងថ្មីនានានាពេលបច្ចុប្បន្នក៏ប៉ុន្តែអ្វីទៅជាវីរុសបំលែងថ្មី Delta មានសភាពកាចសាហាវនិងគួរឲ្យព្រួយបារម្ភបែបនេះហេតុអ្វីវីរុសបំលែងថ្មី Delta មានលក្ខណៈកាចសាហាវអង្គការសុខភាពពិភពលោក WHO បានចាត់ទុកវីរុសបំលែងថ្មី4ប្រភេទវីរុសបំលែងថ្មីដែលត្រូវបារម្ភក្នុងនោះមានវីរុសបំលែងថ្មី Alpha Beta Gamma និង Delta ការសិក្សាស្រាវជ្រាវមួយនៅចក្រភពអង់គ្លេសបានរកឃើញថាវីរុសបំលែងថ្មី Delta អាចចម្លងលឿនរហ័សជាងវីរុសបំលែងថ្មី Alpha មានប្រភពដើមនៅចក្រភពអង់គ្លេសពី40ទៅ 60% ខណៈវីរុសបំលែងថ្មី Alpha ខ្លួនឯងអាចចម្លងជំងឺលឿនរហ័សជាងវីរុសបំលែងថ្មីដទៃ 50% ទៅហើយមិនតែប៉ុណ្ណោះបើតាមមជ្ឈមណ្ឌលគ្រប់គ្រងបង្ការជំងឺអាមេរិក CDC វីរុសបំលែងថ្មី Delta ក៏ត្រូវបានគេរកឃើញថាមានភាពកាចសាហាវនិងអាចបង្កឲ្យអ្នកជំងឺធ្លាក់ខ្លួនឈឺធ្ងន់ធ្ងរមកទល់នឹងពេលនេះក្រុមជំនាញពីអង្គការសុខភាពពិភពលោក WHO នៅតែបន្តធ្វើការសិក្សាស្រាវជ្រាវនៅឡើយដើម្បីរកឲ្យឃើញថាតើមូលហេតុអ្វីដែលធ្វើឲ្យវីរុសបំលែងថ្មី Delta មានសភាពកាចសាហាវក្រុមអ្នកវិទ្យាសាស្ត្រខ្លះបានពន្យល់ថាភាពកាចសាហាវរបស់វាអាចមានជាប់ពាក់ព័ន្ធនឹងការផ្លាស់ប្តូរក្រុមនៃសែនឬកូដហ្សេណេទិកនៅលើស្ពែប្រូតេអ៊ីនឬគេហៅថា D614G ដែលអាចបង្កើតដង់ស៊ីតេស្ពែប្រូតេអ៊ីននៅលើភាគល្អិតវីរុសនិងធ្វើឲ្យវាភ្ជាប់ខ្លួនក៏ដូចជាចម្លងទៅកោសិការបស់មនុស្សហើយជួនកាលវាក៏អាចទម្លុះខ្សែការពារឬក៏ប្រព័ន្ធភាពសាមបង្កើតឡើងដោយវ៉ាក់សាំងផងដែរវីរុស SARS-CoV-2 បង្កជំងឺ COVID-19 ប្រើប្រាស់ស្ពែប្រូតេអ៊ីនដើម្បីចម្លងទៅមនុស្សហើយការបង្កើនដង់ស៊ីតេស្ពែប្រូតេអ៊ីនឬការបង្កើនបរិមាណវីរុសនេះឯងបានធ្វើឲ្យវីរុសបំលែងថ្មី Delta ចម្លងលឿនរហ័សនិងមានភាពកាចសាហាវជាក់ស្ដែងក្រុមអ្នកវិទ្យាសាស្ត្រចិនបានរកឃើញថាមនុស្សដែលឆ្លងវីរុសបំលែងថ្មី Delta មានផ្ទុកវីរុសច្រើនជាង1000ដងនៅក្នុងផ្លូវដង្ហើមរបស់ពួកគេធៀបទៅនឹងអ្នកដែលឆ្លងវីរុស COVID-19 ដើមរបស់វាជាធម្មតាវីរុសតែងតែឆ្លងកាត់ដំណាក់កាលបំលែងខ្លួនថ្មីហើយការបំលែងខ្លួនរបស់វាប្រៀបបានដូចជាការឡើង version ឬកំណែថ្មីសម្រាប់ទូរស័ព្ទ smartphone ដូចនេះដែរការបំលែងខ្លួនរបស់វីរុសមិនមែនសុទ្ធតែបង្កើតបានជាវីរុសបំលែងថ្មីកាចសាហាវនោះទេដោយពេលខ្លះក៏មានវីរុសខ្សោយដែរតែប្រសិនបើនៅតែបន្តបំលែងខ្លួនចង់ឬមិនចង់វានឹងលេចចេញនៅវីរុសបំលែងថ្មីថ្មីដល់កាចសាហាវដូចគ្នាឬក៏ខ្លាំងជាងវីរុស Delta ទៅទៀតក៏ថាបានហេតុអ្វីចាក់វ៉ាក់សាំង2ដូសហើយនៅតែអាចឆ្លង COVID-19 ពិតមែនតើទោះជាវ៉ាក់សាំងក៏អាចជួយបង្ការប្រព័ន្ធភាពសាមឲ្យរឹងមាំប្រឆាំងនឹងការឆ្លងក៏ដោយតែវាមិនអាចការពារឬបង្ការបាន 100% នោះទេដែលនេះមានន័យថាអ្នកចាក់វ៉ាក់សាំងមិនថាដូសទី1ឬក៏គ្រប់ដូសនៅតែអាចឆ្លងនិងចម្លង COVID-19 ដល់អ្នកដទៃដដែល virus SARS-CoV-2 បង្កជំងឺ COVID-19 បន្តរីករាលដាលនៅក្នុងសហគមន៍នោះឱកាសឆ្លងស្ថិតនៅក្នុងកម្រិតខ្ពស់ដែរហើយពេលខ្លះវាថែមទាំងអាចទម្លុះខ្សែការពាររបស់អ្នកចាក់វ៉ាក់សាំងឬអ្នកធ្លាប់ឆ្លងម្ដងហើយម្ដងទៀតផងនៅក្នុងករណីដ៏កម្រការឆ្លងបែបនេះក៏អាចឆក់យកជីវិតមនុស្សបានដែរបើតាមការសិក្សាស្រាវជ្រាវនៅសហរដ្ឋអាមេរិកករណីឆ្លងលើអ្នកចាក់វ៉ាក់សាំងគ្រប់ដូសគឺជារឿងកម្រនឹងកើតឡើងណាស់ហើយម្យ៉ាងវិញទៀតទោះជាមិនអាចការពារបាន 100% តែវ៉ាក់សាំងនៅតែមានប្រសិទ្ធភាពនឹងការពារយើងកុំឲ្យធ្លាក់ខ្លួនឈឺធ្ងន់ជាក់ស្ដែងទិន្នន័យផ្ដល់ដោយអាជ្ញាធរសុខាភិបាលនៃប្រទេសជាច្រើនដូចជាសហរដ្ឋអាមេរិកបានរកឃើញថាអ្នកធ្លាក់ខ្លួនឈឺធ្ងន់ឬក៏ស្លាប់ភាគច្រើនជាអ្នកមិនទាន់ចាក់វ៉ាក់សាំងដែលនេះហើយបង្ហាញច្បាស់ថាការចាក់វ៉ាក់សាំងនៅតែជាអាវុធដ៏ល្អប្រឆាំងនឹងវីរុស COVID-19 ដើមរួមទាំងវីរុសបំលែងថ្មីវាមានកត្តាសំខាន់3យ៉ាងដែលអ្នកចាក់វ៉ាក់
សាំងដូសទី2ហើយនៅតែអាចឆ្លង COVID-19 នោះគឺ virus វ៉ាក់សាំងនិងធម្មជាតិនៃមនុស្សម្នាក់ម្នាក់កត្តា virus virus COVID-19 នៅតែបន្តបំលែងខ្លួនដោយបង្កើតជា virus បំលែងថ្មីជាច្រើនដូចជា virus បំលែងថ្មី delta ជាដើមដែលកំពុងបង្កឲ្យមានការព្រួយបារម្ភថាវាមានសមត្ថភាពចម្លងជំងឺយ៉ាងឆាប់រហ័សនិងអាចសម្របខ្លួនឬក៏ទម្លុះខ្សែការពារនៃប្រព័ន្ធការពារលើអ្នកចាក់វ៉ាក់សាំងនិងអ្នកធ្លាប់ឆ្លងម្ដងរួចហើយ virus បំលែងថ្មី delta មានកាន់តែច្រើនការទប់ស្កាត់ការឆ្លងរីករាលដាលនៃ COVID-19 ក៏កាន់តែពិបាកតាមនឹងព្រោះ virus បំលែងថ្មីជួនកាលអាចបំផ្លាញឬកាត់បន្ថយប្រសិទ្ធភាពនៃវ៉ាក់សាំងដែលមានស្រាប់នៅក្នុងពេលបច្ចុប្បន្នកត្តាវ៉ាក់សាំងតន្ត្រីសពថ្ងៃបង្ហាញថាវ៉ាក់សាំង COVID-19 ភាគច្រើនដែលត្រូវបានអនុម័តសម្រាប់ការប្រើប្រាស់សុទ្ធតែមានប្រសិទ្ធភាពខ្ពស់ក្នុងការការពារពីមនុស្សធ្លាក់ខ្លួនឈឺធ្ងន់ធ្ងរឬកាត់បន្ថយហានិភ័យស្លាប់វ៉ាក់សាំងទាំងអស់នោះដូចជាប្រភេទវ៉ាក់សាំង mRNA របស់ក្រុមហ៊ុន Moderna និងក្រុមហ៊ុន Pfizer ត្រូវបានគេរាយការណ៍ថាមានប្រសិទ្ធភាពខ្ពស់តែមិនល្អឥតខ្ចោះ 100% នោះទេបើតាមក្រុមអ្នកជំនាញដើម្បីបង្កើនប្រព័ន្ធភាពសាមរឹងមាំមនុស្សម្នាក់ត្រូវតម្រូវឲ្យចាក់វ៉ាក់សាំងពេញលេញឬ2ដូសហើយការចាក់វ៉ាក់សាំងនេះទៀតសោត្រូវការពេលវេលា2ទៅ12សប្តាហ៍ឬអាចច្រើនជាងនេះអាស្រ័យទៅលើប្រភេទនិងគុណភាពវ៉ាក់សាំងនីមួយៗនៅក្នុងការបង្កើនប្រព័ន្ធភាពសាមក្រោយការចាក់វ៉ាក់សាំងដូសទី2បន្ថែមលើពីនេះវាក៏អាចទៅរួចដែរថាប្រសិទ្ធភាពវ៉ាក់សាំងត្រូវបានបំផ្លាញឬកាត់បន្ថយដោយសារបញ្ហាមួយចំនួននៅក្នុងការផលិតឬការស្តុកទុកមិនត្រឹមត្រូវតាមស្តង់ដារកត្តាធម្មជាតិមនុស្សទោះបីជាវ៉ាក់សាំងនោះមានប្រសិទ្ធភាពខ្ពស់ប៉ុណ្ណាក៏ដោយតែវាមិនប្រកាសថាអាចបង្កើនប្រព័ន្ធភាពសាមរឹងមាំលើមនុស្សគ្រប់រូបបាននោះឡើយបុគ្គលមួយចំនួនត្រូវបានគេរកឃើញថាមិនឆ្លើយតបទៅនឹងវ៉ាក់សាំងដែលមានន័យថាពួកគេមិនអាចផលិតអង្គតិកគ្រប់គ្រាន់ប្រឆាំងនឹងវីរុសនេះទេករណីបែបនេះអាចមានលើមនុស្សវ័យចំណាស់និងមនុស្សមានប្រព័ន្ធភាពសាមទន់ខ្សោយពីកំណើតតើយើងពិតជាចាំបាច់ត្រូវចាក់វ៉ាក់សាំងដូសទី3មែនទេអង្គការសុខភាពពិភពលោក WHO មិនបានផ្ដល់អនុសាសន៍សម្រាប់ការចាក់វ៉ាក់សាំងដូសទី3នោះទេស្របពេលការសិក្សាស្រាវជ្រាវកំពុងធ្វើឡើងនៅឡើយប៉ុន្តែប្រឈមនឹងការឆ្លងរាលដាលនៃវីរុសបំលែងថ្មី Delta ក្រុមអ្នកជំនាញមួយចំនួនបានយល់ថាការចាក់វ៉ាក់សាំងដូសទី3ប្រហែលជានឹងត្រូវតម្រូវចាំបាច់វ៉ាក់សាំងខ្លះដូចជាវ៉ាក់សាំងជំងឺកញ្ជ្រឹលក៏អាចការពារពេញមួយជីវិតនិងបង្ការជំងឺនេះបានតែវ៉ាក់សាំងខ្លះទៀតមិនដូច្នេះទេជាឧទាហរណ៍ដូចជាវ៉ាក់សាំងតេតាណូសនិងវ៉ាក់សាំងខាន់ស្លាក់ជាដើមវាត្រូវការចាក់វ៉ាក់សាំងបន្ថែមជារៀងរាល់10ឆ្នាំម្ដងក្រុមអ្នកស្រាវជ្រាវជាច្រើនកំពុងសង្ស័យថាអង្គតិកាឬក៏ប្រព័ន្ធភាពសាមបង្ការដោយវ៉ាក់សាំង COVID-19 អាចនឹងថយចុះប្រសិទ្ធភាពនៅពេលណាមួយដូចជាការសិក្សានៅប្រទេសអ៊ីស្រាអែលបានបង្ហាញពីការថយចុះប្រសិទ្ធភាពវ៉ាក់សាំងនៅក្នុងវេទិកាបច្ចេកវិទ្យាសុខាភិបាលរៀបចំឡើងដោយកាសែត Faster General កាលពីខែមិថុនាអ្នកជំនាញផ្នែកជំងឺអាមេរិកលោក Anthony Fauci ក៏ធ្លាប់បានទទួលស្គាល់ដែរថាវ៉ាក់សាំង COVID-19 នាពេលបច្ចុប្បន្នមិនអាចការពារពីជំងឺឆ្លងដ៏កាចសាហាវមួយនេះយូរអង្វែងនោះទេការចាក់វ៉ាក់សាំងដូសទី3នឹងតម្រូវជាចាំបាច់នោះគឺដើម្បីរារាំងកុំឲ្យវីរុសបំលែងថ្មីមានការកើនឡើងជាបន្តបន្ទាប់តែទោះជាយ៉ាងណាក៏ដោយបញ្ហានៅត្រង់ថាតើការចាក់វ៉ាក់សាំងដូសទី3នេះអាចនឹងធ្វើទៅរួចទេនៅតាមប្រទេសខ្លះដែលមានប្រជាជនមួយចំនួននៅតែខ្លាចរអានិងស្ទាក់ស្ទើរក្នុងការចាក់វ៉ាក់សាំងនៅឡើយជាពិសេសនៅតំបន់អឺរ៉ុបតែម្ដងមកទល់បច្ចុប្បន្នប្រទេសអ៊ីស្រាអែលបានខ្លាចជាប្រទេសដំបូងគេដែលបានចាប់ផ្ដើមចាក់វ៉ាក់សាំងដូសទី3ជាផ្លូវការជូនប្រជាពលរដ្ឋរបស់ខ្លួនមានអាយុចាប់ពី60ឆ្នាំឡើងហើយនៅអង់គ្លេសក្រុងនឹងចាក់វ៉ាក់សាំងដូសទី3ជូនប្រជាជន32លាននាក់នៅដើមខែកញ្ញាខាងមុខនេះខណៈបណ្ដាប្រទេសជាច្រើនកំពុងពិចារណាហើយខ្លះទៀតដូចជាបារាំងថៃបារ៉ែននិងអេមីរ៉ាតអារ៉ាប់រួមក៏បានចាក់វ៉ាក់សាំងដូសទី3ជូនប្រជាជនខ្លួនមួយចំនួនដែលងាយរងគ្រោះជាងគេផងដែរនឹងខ្ញុំពលាកម្ពុជាសន្តិភាពនាំមកជូនលោកអ្នកដែរក្រុមហ៊ុន OS Rival Marketing Cambodia សម្ភ័ពសុខភាពឧត្តមភាពធីម Vermix 3មិនចាក់មិនលេបមិនវះកាត់គ្រាន់តែលាបប៉ុណ្ណោះហារ៉ាភើបឈូមបូឌីសេរ៉ូមស្បែកសស្អាតក្លិនក្រអូបនិងជឿជាទឹកផ្លែឈើសុខភាពហូឈីជួយមើលថែសុខភាពលោកអ្នក